សំសារៈសួរថាព្រះសង្ឃសំដែងធម៌ទេសនាសើចច្រើនខ្លាំងកាយវិការខ្លាំងជេរគេប្រមាថគេកំ្លែងអត់បានសច្ចការតើខុសឆ្គងឬទេសម័យពុទ្ធគង់នៅព្រះអង្គសំដែងធម៌ប្រព្រឹត្តនៅសកម្មភាពខាងលើដែរឬទេនឹងហើយសួរអ្នកសួរមិនមែនមិនដឹងទេគួរតែដឹងហើយជេរប្រមាថអីហ្នឹងវាចូលក្នុងលក្ខណៈបៀតបៀនណាកន្លែងហ្នឹងបៀតបៀនដោយសម្ដីការជេរការប្រមាថហ្នឹងវាមិនសមគួរដល់សាមណេរទេមិនបាច់គិតដល់វិន័យគ្រាន់តែជាសិលធម៌ធម្មតាដែលព្រះអង្គថានេហេបបបច្ចិតោបរូបខេតិសមណោហោតិបរង្គវិហេតយន្តោដែលព្រះអង្គត្រាស់ថាអ្នកបួសដែលបៀតបៀនអ្នកដតីសម្រាប់សត្វដតីមិនមែនជាបព្វជិតមិនមែនជាសមណៈឡើយគណៈបួសគណៈនាមថាបួសប៉ុន្តែមិនឈ្មោះថាបព្វជិតមែនតែនមិនឈ្មោះថាជាសមណៈពួកសមណៈជាអ្នកស្ងប់ស្ងាត់ជាអ្នកសង្រួមណែជេរប្រមាថនេះមិនគួរនៅក្នុងមិនគួរទេប៉ុន្តែអ្នកធ្វើទៅហើយមិនដឹងថាធ្វើម៉េចបើគេជេរទៅហើយអងឯងគេថាជេរបាក់ជេរបានហៅថាហ៊ានបើមិនជេរគេមិនហៅថាហ៊ានអាហ្នឹងហ៊ានមួយកិលេសហ្នឹងឯងកាលណាយើងធ្លាក់ចុះក្នុងអកុសលមួយវាជារឿងខុសមួយណាអងឯងវាច្រើនអញ្ចឹងឧទាហរណ៍ថាតាមពិតមិនមែនមិនដឹងថាជេរហ្នឹងខុសទេដឹងថាវាខុសដែរតែដើម្បីការពារអាហ្នឹងរួលេះការពារអាហ្នឹងទៅអាហ្នឹងវាជាកំហុសមួយទៀតណាវាជាកំហុសមួយទៀតកំហុសទី1ថាវាល្ងងវាទ្រាំបានវាខឹងធ្វើម៉េចទ្រាំបានក៏ជេរទៅផ្្លាត់មាត់ទៅប៉ុន្តែដល់ទៅពេលទាំងដឹងថាជេរហ្នឹងវាចេញពីចិត្តអីវាអាក្រក់ហើយរួចអាលេះមួយទីមកការពារអាហ្នឹងថាហ្នឹងវាអត់ខុសទេអាហ្នឹងវាសមតែជេរអញ្ចឹងអាហ្នឹងយើងអ្នកថាហ្នឹងពាក្យជេរបតិចហ្នឹងយើងគ្រាន់តែថាឲ្យតែមានក្នុងវចនាក្រមត្រូវតែប្រើទាំងអស់ហ្មងណាលើអ្នកជេរនឹងយកមកអាងថាចុះបើមិនអោយជេរគេបង្កើតពាក្យនឹងមកទៅអីវាមិនមែនទេមិនអញ្ចឹងទេមិនមែនចិត្តតែបាញ់មិនមែនតែជេរទេមិនមែនតែអញ្ចឹងយើងមិននិយាយថាបើមិនអោយផឹកបង្កើតថ្នាំពុលមកទៅអីមិនថាអញ្ចឹងទៅគេបង្កើតថ្នាំពុលដើម្បីគេផឹកឯងវាមិនអញ្ចឹងទេដោយជាចេតនាដែលយើងត្រូវវាចាកការសម្លាប់សត្វចឹងហើយយើងយល់លេះថាជុកបើមានសត្វឲ្យមិនសម្លាប់ឲ្យមានសត្វមកទៅអីតែមានអញត្រូវសម្លាប់ចឹងហើយមានអត់មានហេតុផលអីក្នុងសិក្ខាបទសម្លាប់ហ្នឹងសំអីណែឯងហេតុផលសម្លាប់ដើម្បីបរិភោគក៏ដោយសម្លាប់លេងក៏ដោយវាសិនមិនគួរសម្លាប់ទាំងអស់ហ្នឹងដូចជីវិតយើងម្នាក់ចឹងឧទាហរណ៍ថាយើងថាសត្វនេះគួរសម្លាប់សត្វនោះមិនគួរសម្លាប់អាហ្នឹងយើងថាហ្នឹងប៉ុន្តែបើនិយាយពីធាតុស្រឡាញ់ជីវិតមិនសត្វណាគួរឲ្យវាស្លាប់មួយឃើញទេដូចយើងអញ្ចឹងយើងខ្លួនឯងហ្នឹងយើងចេះថាជេរនេះគួរជេរប៉ុន្តែសួរខ្លួនយើងហ្នឹងពេលគេជេរហ្នឹងមានទទួលស្គាល់ថាអញគួរជេរវាគ្មានទេមានតែក្នុងករណីអីក៏ដោយទោះរំងខុសអីក៏ដោយក៏មិនទទួលស្គាល់ថាអញគួរតែគេជេរហ្នឹងងាយទេងាយទេពេលយើងជេរគេយើងថាបានប៉ុន្តែធ្វើខុសគេជេរវិញយើងមិនសូវទទួលស្គាល់ថាអញគួរតែគេជេរអញ្ចឹងហើយមែនទេហ្នឹងតែយើងអត់ចេះយកខ្លួនឯងជាឧបមា
ហើយចេះប្រើដើម្បីការពារអាចេហ្នឹងណាអាហ្នឹងគួរតែចេះចឹងហើយប៉ិនសួរតែខ្លួនឯងមានខុសកំហុសអត់ហើយដល់គេចេះមានដែរទទួលស្គាល់ថាអញហ្នឹងគួរតែគេចេះចឹងណាមានទេងាយទេគិតវាអត់ឃើញតាមសភាពចិត្តវាអត់តាន់ទេវត្ថុជនយើងហ្នឹងណាគឺតែមិនស្រួលឲ្យគេខុសតែរហូតចឹងបានស្អីខុងជឺក៏ថាមនុស្សអាត្មានិយមហ្នឹងតែងតែគិតថាគេនោះទេខុសអញនឹងត្រូវរហូតហើយមួយទៀតនេះអសរចិនមិនដឹងអានឬក៏កូរ៉េទេយ៉ាងអានមិនរួចទេសួរថាតើការរៀនអភិធម្មត្រូវរៀនបូកផ្សំជាមួយបដិចសមុប្បាទដែរឬទេដើម្បីឲ្យឆាប់យល់អើយចេះទេបដិចសមុប្បាទវាជាធម៌ដែលសម្រាប់អ្នកមានបញ្ញាជ្រៅបញ្ញារហ័សក្នុងការពិចារណាយល់ដោយមិនចាំបាច់មាន background អភិធម្មទេក៏ប៉ុន្តែអភិធម្មដែលយើងរៀនតាមបរិឆេទហ្នឹងគឺជាមូលដ្ឋានគ្រឹះដើម្បីឲ្យទៅយល់ធម៌ផ្សេងផ្សេងដូចជាបដិចសមុប្បាទជាដើមដូចមកបរៀនថ្ងៃពហុសរាល់ថ្ងៃពហុសហ្នឹងអត់តន់ដល់ជំរងមែនតេនទេបដិចសមុប្បាទរៀនប៉ុណ្ណឹងអត់តន់ដល់ជំរងមែនតេនទេគ្រាន់តែឲ្យយល់ជាគំនិតខ្លះខ្លះជាយោបល់ខ្លះខ្លះតែរៀនបដិចសមុប្បាទមែនតេនឲ្យយល់ត្រូវរៀនពីបច្ច័យទីហោថាអវិជ្ជាបច្ចយាសង្ខារាសង្ខារទាំងឡាយកើតមានព្រោះអវិជ្ជាជាបច្ច័យហ្នឹងឬក៏អវិជ្ជាជាបច្ច័យឲ្យកើតសង្ខារហ្នឹងដោយអំណាចបច្ច័យអីខ្លះអាយុលបរិច្ចៈគឺយល់បច្ច័យប៉ុន្តែយល់បច្ច័យហ្នឹងបានវាទាល់តែមានមូលដ្ឋានអភិធម្មហ្នឹងសម្រាប់យើងទូទៅសម្រាប់យើងដែលមិនពាល់ត្រូវធัวដោយបញ្ញាចក្ខុពធជនហ្នឹងអត់មានពធជនណាទៅយល់អាហ្នឹងច្បាស់ដោយអរិយអភិធម្មទេអត់ទេវាលែងតែបុគ្គលនឹងជាអរិយបុគ្គលហ្មងលោកពាល់ដោយខ្លួនឯងហ្មងបាច់អភិធម្មទេលោកដឹងច្បាស់ហ្មងដូច្នេះវាក្រន់ចេះបើយើងយកបរិច្ចៈនឹងយកមកអានទាំងអស់គ្នាអ្នកដែលមានមូលដ្ឋានអភិធម្មហើយមានចេះចិត្តចេះចេតសិកចេះរូបនឹងហើយចេះប៉ុណ្ណឹងមកនៅពេលដែលលោកចែកក្នុងបរិច្ចៈសមុប្បាទនឹងដឹងទាំងអស់អូអានឹងចឹងតាក៏ប៉ុន្តែដែលយើងអត់មានមូលដ្ឋានអភិធម្មចិត្តចេតសិករូបនឹងទេដល់មកអានរួចប៉ុណ្ណឹងស្អីទេសំបីលោកសុខរងឯងក៏លោកមិនដឹងអីដែរចាំឲ្យបានយល់ច្រឡំធូននឹងទៅសូត្ររំដោះចង្រៃរំដោះគ្រោះអីហ្នឹងដោយសារតែអត់យល់ហ្នឹងតែយល់អាហ្នឹងមិនដឹងចង្រៃស្អីវាចង្រៃនៅក្នុងតែចិត្តយើងចង្រៃអ្នកសូត្រហ្នឹងក៏ចង្រៃដែរឧទាហរណ៍កំពុងសូត្រហ្នឹងសលឹងចង់បានបច្ច័យ4សលឹងចង់បានស្អីរបស់គេចង្រៃតណ្ហាក្នុងហ្នឹងអាចដូចតពាក្យឯងសូត្រហ្នឹងតណ្ហាបច្ចយាបាទានយល់ច្បាស់ទៅវាអត់ឃើញអីប្រកែទេកើតចង្រៃទៅពេលសូត្រនឹងក៏មានដែរលីលីហេងនៅប្រទេសបារាំងបារាំងពោញាតិញោមខាងបារាំងពោសួរថាតើផ្លែឈើត្រូវថ្វាយព្រះអង្គបានតែថ្ងៃសិលឬថ្ងៃណាក៏ព្រះអង្គមិនចេះឆាន់ដែរ
តែបើយើងថ្វាយថ្ងៃណាក៏បានដែរបើដោយចិត្តជ្រះថ្លាអញ្ចឹងដោយចិត្តជ្រះថ្លាយើងកណហៈដូចជាព្រះអង្គគង់នៅបងអោនចិត្តទៅដូចបានប្រគេនព្រះអង្គអញ្ចឹងកណដូចទេណាបើយើងមានទិដ្ឋិថាព្រះអង្គបានទទួលហើយព្រះអង្គសោយរួចហើយហើយយើងយកមកអីចុះអត់ទេកណដូចតាកណដូចតាចឹងថ្វាយថ្ងៃណាក៏បានដែរអត់អីចិត្តជើងជ្រះថ្លាដូចថ្វាយអង្គមព្រះថ្វាយថ្ងៃណាក៏បានពេលណាក៏បានហើយចង់មិនថ្វាយក៏បានពុទ្ធគ្មានមកកំងឲ្យយើងថ្វាយរាល់ព្រឹករាល់ល្ងាចដូចរាល់ថ្ងៃអ្នកបួសដែលល្អបំផុតហ្នឹងគឺគេសំដៅទៅលើភិក្ខុសង្ឃអង្គណាដែលព្រឹកឡើងថ្វាយអង្គមព្រះល្ងាចឡើងថ្វាយអង្គមព្រះតែប៉ុណ្ណឹងគេហៅថាល្អហើយអាហ្នឹងប្រពៃណីតាហ្នឹងទៅនិយាយពីប្រពៃណីត្រូវមួយទម្លាប់បណ្ឌិតពិតគោរពមែនតើនឹងគ្រប់គ្រាគ្រប់ពេលវេលាការគោរពដ៏មែនតើនឹងគឺគោរពដោយការបដិបត្តិព្រះអង្គប្រាប់ចឹងឯតាហ្នឹងហើយគណៈនិយាយដោយព្រះអង្គថាភិក្ខុមិនគួរប្រើពាក្យអាក្រក់ទេឃើញទេអញ្ចឹងរាល់ការនិយាយទោះបីមានចិត្តក្រោតខឹងអីក៏ដោយនឹកឃើញពាក្យព្រះអង្គភ្លាមព្រះអង្គថាមិនគួរប្រើពាក្យប្រមាថបៀតបៀនទៅលើអ្នកដទៃឡើយភិក្ខុនោះនឹកប៉ុណ្្នឹងគឺជាការគោរពពុទ្ធហើយព្រោះអវត្តព្រះអង្គនៅនឹងយើងជានិច្ចនឹងជាការគោរពមែនតែនមិនជារបៀបទេមិនជា form អាមិនមិនជាទម្រង់មិនជាបែបផែនដែលយើងមើលឃើញហើយថាអូនេះគោរពព្រះណាស់មកទេវាប្រព្រឹត្តទៅតាមកាយទៅតាមវាចាទៅតាមចិត្តរបស់យើងនឹងឯងរាល់ពេលហ្នឹងឥឡូវញ៉ៃគឺខឹងគឺជេរមកប្រាវគណៈហ្នឹងនឹកឃើញអវត្តព្រះអង្គភ្លាមហ្នឹងអាហ្នឹងគោរពហ្នឹងហើយបដិបត្តិទូយ៉ាងដូចនាងទេវតាមួយដែលដាច់ដៃកូនភិក្ខុកាប់ប៉ះត្រូវចង់វាយសម្លាប់ភិក្ខុហ្នឹងក៏នឹកឃើញពាក្យព្រះអង្គភ្លាមហ្នឹងនឹកឃើញភ្លាមហើយអនុវត្តភ្លាមភ្លាមភ្លាមហ្នឹងឯងជាការបដិបត្តិដូចគោរពព្រះអង្គមានព្រះអង្គក្នុងចិត្តដូចកូនគោរពម៉ែអញ្ចឹងកូនគោរពម៉ែគោរពឪពុតប្រកាសថាវាមិនមែនទល់តែខែចូលឆ្នាំនឹងទៅថ្វាយអង្គមម្ដងហើយចេញមកវិញឈប់ស្ដាប់ឈប់ពុកអីដើរលេងអាវ៉ាខ្សែពេញនឹងហើយទៅដល់ចូលឆ្នាំថ្វាយអង្គមសុំទោសទៀតណាវាមិនមែនអញ្ចឹងទេអានឹងវាគ្រាន់តែប្រពៃណីតាវាគ្រាន់តែទម្លាប់មួយឆ្នាំម្ដងតាធ្វើក៏ធ្វើទៅមិនអីទេប៉ុន្តែកុំអោយថាគេចូលឆ្នាំអត់បានទៅជាកូនអកតញ្ញូមិនមែនទេគ្នារវល់ការងារខ្លះដូចនៅប្រទេសនេះម៉ែនៅប្រទេសខ្មែរឲ្យទៅថៃទូលបានទៅថ្វាយអង្គមម៉ែជូនអីម៉ែខែចូលឆ្នាំបានហៅកូនកតញ្ញូនិយាយនឹងវាអត់ត្រូវខ្លះគ្នាធ្វើការនៅកូរ៉េវាកងវាមិនចំខែនឹងពេលសម្រាប់វាមិនចំខែនឹងបានតែផ្ញើលុយផ្ញើកាក់ទៅឲ្យយើងយកអួតថ្ងៃនេះបានមកថ្វាយអង្គមម៉ែថតដាក់ Facebook បង្ហាញគេថាអញកូនកតញ្ញូកតញ្ញូទៀតឃើញទេមិនមែនទម្រង់ទេមិនមែនជារូបភាពទេការគោរពបដិបត្តិមែនទេនោះវានៅផ្លូវចិត្តយើងនេះទេបញ្ញាពេជ្រនេះបញ្ញាពេជ្រសួរថាពីមុនស្មានថាព្រះធម៌និងប្រពៃណីនឹងមិនដឹងមាគាដ៏ល្អសម្រាប់បដិបត្តិក្នុងជីវិតសោះហ្នឹងហើយប្រពៃណីគ្រាន់តែជាទម្លាប់មិនមានហេតុផលអីច្រើនទេគ្រាន់តែថាចាស់ចាស់គាត់
ឃើញថាការដឹកនាំបែបណាទម្លាប់បែបណាមួយវាអាចនាំឲ្យសង្គមគាត់នឹងរស់នៅសុខសប្បាយចឹងទៅក៏គាត់ផ្ដល់អានឹងតឲ្យកូនចៅគាត់ទៅគ្មានការពន្យល់អីច្រើនទេអាចមានការពន្យល់ខ្លះខ្លះប៉ុន្តែទម្លាប់ដំបូងវាមកពីទម្លាប់ទេធ្លាប់យូរយូរទៅគេក៏ចាត់ទុកថាអានឹងវាបោះស្រុកបោះភូមិចឹងបានទម្លាប់ហ្នឹងវាអត់ដូចគ្នាសូម្បីនៅក្នុងប្រទេសយើងក៏ដោយពាក្យសម្ដីនិយាយឬក៏ទម្លាប់ក្នុងការធ្វើការសែនព្រេនការរំលឹកគុណអីពីខេត្តមួយទៅខេត្តមួយវាអត់ដូចគ្នាទេចឹងបានយើងត្រូវតរែងដែរណាណាដែលល្អយើងទុកទៅណាមិនល្អយើងតាមនឹងទៅសូម្បីតែរឿងការយើងដូចគ្នាចឹងដែរថ្មិញហ្នឹងស្ដាយណាបើគេវាយបាក់អីយើងខឹងណាប៉ុន្តែបើទៅកើវាស៊ីហើយវាពុកហើយវាឈឺហើយដកចេញទៅអាខ្លះវាអត់ប្រយោជន៍សូម្បីតែឆ្អឹងសត្វភ្លុកដំរីអីហ្នឹងក៏យើងយកមកធ្វើជាថ្មិញរបស់យើងដែរឲ្យតែវាអាចជួយដែកសោះហ្នឹងក៏យកមកដាក់ក្នុងមាត់ដែរវាមិនប្រកាន់ទទួលថាថ្មិញអញទេស្អីក៏ដោយឲ្យតែរីកចម្រើនលឹមសំណាងខ្ញុំកណាសុំសួរថាមន្ត្រីសង្ឃក្នុងវត្តមួយតែមិនមានការអនុញ្ញាតអំពីសង្ឃទេចៅអធិការអ្នកលើដាក់អង្គនោះជាអ្នកចាត់ចែងសង្ឃវិញទៅត្រូវព្រះវិន័យទេបើយើងនិយាយតាមព្រះវិន័យมันអាចអំណាចបុគ្គលចាត់ចែងសង្ឃបានទេទោះតែសង្ឃចាត់ចែងបុគ្គលមិនបានបុគ្គលមិនអាចចាត់ចែងសង្ឃបានទេស្ដាប់មកទៀតបុគ្គលមិនអាចចាត់ចែងសង្ឃបានទេក៏ប៉ុន្តែសង្ឃអាចចាត់ចែងការងារសង្ឃផងការងារបុគ្គលផងក៏ប៉ុន្តែអាចបុគ្គលនឹងមានអំណាចចាត់ចែងការងារសង្ឃទោះតែទទួលការញាត់ពីសង្ឃបើនិយាយមែនទែនការងារសង្ឃដែលអ្នកចាត់ចែងការងារសង្ឃបានដូចជាការដឹកនាំប្រទេសក្នុងលទ្ធិប្រជាធិបតេយ្យអញ្ចឹងលទ្ធិប្រជាធិបតេយ្យសុទ្ធហ្មងពពុទ្ធដាក់ការងារនឹងមកឧទាហរណ៍ថាដើម្បីឲ្យភិក្ខុនឹងមានសិទ្ធិនៅក្នុងការចាត់ចែងការងារសង្ឃបានសង្ឃត្រូវប្រជុំគ្នាយ៉ាងហោច4អង្គណា4អង្គឡើងទៅដើម្បីអីដើម្បីញាត់ភិក្ខុមួយអង្គដូចបោះឆ្នោតអញ្ចឹងប៉ុន្តែតាមវិន័យកម្មរើសហើយក៏សូត្រញាត់ទៀតប្រកាសថាលោកមានសិទ្ធិអីខ្លះប្រកាសប្រាប់ជំនុំសង្ឃទាំងហ្មងបើសង្ឃមានប្រមាណអង្គគឺជុំគ្នាទាំងប៉ុណ្ណឹងបើថាយ៉ាងតិចបំផុត4អង្គតិចជាងហ្នឹងធ្វើការងារសង្ឃហ្នឹងអត់បានទេដោយសម្លេងសភាគេត្រូវបានចាប់ពីប្រមាណឡើងទៅអញ្ចឹងណាបានយើងអាចសម្រេចបុគ្គលណាមួយអញ្ចឹងបុគ្គលហ្នឹងត្រូវបានជ្រើសតាំងពីសង្ឃហើយសង្ឃសូត្រញាត់ដើម្បីឲ្យបុគ្គលហ្នឹងក្លាយជាអ្នកចាត់ចែងទូទៅដូចជាចាត់ទៅបុណ្យចាត់ការងារនេះការងារនោះអីចឹងទៅត្រូវសម្រេចពីសង្ឃអត់យកអំណាចបុគ្គលទេណាស្មាតោះសំបីអំណាចស្ដេចសង្ឃក៏អត់មានចាត់ចែងរឿងហ្នឹងបានដែរសម្ដេចសង្ឃក៏ដោយព្រះមេគុណក៏ដោយអីក៏ដោយក៏ប៉ុន្តែនិយាយចឹងតែយើងយកទៅឆ្លោះជាមួយព្រះមេគុណយកទៅឆ្លោះជាមួយសម្ដេចសង្ឃទេសម្ដេចអត់អាចធ្វើបានទេមេគុណអត់បានប៉ុន្តែយើងអាចធ្វើតាមវិន័យក្នុងវត្តហ្នឹងឧទាហរណ៍នៅព្រះមេគុណលោកចាស់ជាងគេចឹងទៅសង្ឃប្រជុំគ្នាទៅក៏សូត្រញាត់ព្រះមេគុណហ្នឹងឲ្យទៅជាអំណាចការងារទូទៅលោកធ្វើឲ្យក៏ប៉ុន្តែអាចចាត់ចែងលៀបសង្ឃចាត់ចែងស្អីស្អីអ្នកចែកសម្ភារៈសង្ឃឲ្យចាត់លោកទៅបន់នេះគឺត្រូវតែសង្ឃនឹងប្រជុំគ្នាឲ្យសូត្រញាត់ហើយបើព្រះមេគុណលោកជាប្រធារៈនៅនឹងហើយលោកមានការយល់ដឹងច្រើននៅនឹងក៏មិនគួរលោកលើកលោកណាផ្សេងនេះវាលែងតែលោកខ្លួនឯងជាអ្នកបកែកលោកអត់ធ្វើ
តែបើលោកចាស់ជាងគេនៅនឹងហើយលោកក៏ដឹងរឿងរ៉ាវលោកសពគ្រប់នៅនឹងមិនគួរលើកអង្គណាក្រៅពីព្រះមេគុណនឹងទេវាលែងតែថាលោកអត់ទទួលចឹងទៅឲ្យអង្គដតេទៅចឹងណាចឹងអំណាចគេឲ្យក៏នៅតែប្រើបានអំណាចពីសង្ឃក៏នៅតែយើងធ្វើចឹងជាចៅអធិការហើយក៏ដោយបើសិនអត់បានទទួលញាត់ពីសង្ឃទេការងារទូទៅហៅប្រជុំអីអីអាហ្នឹងអំណាចគេដាក់ទៅបានអត់អីទេប៉ុន្តែបើចាត់ចែងលៀបសង្ឃហ្នឹងចាត់សង្ឃទានចាត់អីចឹងអត់អាចយកអំណាចដែលគេតែងតាំងហ្នឹងបានទេទាល់តែសង្ឃដូចខ្ញុំកណាអាត្មានៅមនីរតនារាមចឹងវាធំជាងគេហើយនៅកន្លែងហ្នឹងគេឲ្យងារជាចៅអធិការចឹងហើយប៉ុន្តែខ្ញុំកណាអាត្មាមិនយកអំណាចចៅអធិការទៅចាត់ចែងការងារសង្ឃទេក៏ប៉ុន្តែបើចាត់ចែងជាការងារបុគ្គលអានឹងមិនបាច់ញាត់ពីសង្ឃអីទេតាមឋានានុក្រមទៅប៉ុន្តែបើពាក់ព័ន្ធនឹងការងារសង្ឃគឺត្រូវទៅសង្ឃទទួលការសូត្រញាត់ពីសង្ឃឲ្យទៅជាជ័យវរភេជ្ជកៈឬក៏ផតទេសកៈអីចឹងទៅឲ្យជាអ្នកមានសិទ្ធិក្នុងការចែកផាត់ឬក៏ចាត់ចែងទៅបុណ្យចឹងនឹងសិក្សាទៅហើយរកដំណោះស្រាយទៅយើងរស់នៅជាមួយគ្នាយើងប្រកែកយកតែខុសទៅត្រូវហើយយើងអត់មានសម្បទានគ្នាវានាំទៅទាស់គ្នាអឹមដើមឈើលហុងអើដើមលហុងឈ្មោលសួរថាឥឡូវសម្បូរអ្នកនិយាយឬសរសេរកាច់រៀងរបៀបមញ្ញមញ្ញក់មីយាច្រើនណាស់ទៀននឹងហើយយូរយូរទៅគេស៊ីចូលតាមគ្នាទោះជួយកែតម្រូវពួកគាត់យ៉ាងណាក៏ពួកគាត់មិនងាយទទួលយកការជួយកែតម្រូវនោះឡើយហ្នឹងហើយវាធម្មតាចឹងហើយវាយើងបង្កើនអ្នកជួយឲ្យច្រើនទៅព្រោះដូចខ្ញុំកណាអាត្មានិយាយការសព្ទាមុនហ្នឹងយើងសម្បូរតែមនុស្សចោឬក៏មនុស្សសំណាត់សពថ្ងៃហ្នឹងគឺងាយឲ្យគេស្រូបទាញមិនថាសង្គមហ្នឹងខុសត្រូវគេអត់គិតថាខុសឬត្រូវយ៉ាងសំខាន់ហ្នឹងគឺថាឲ្យតែខាងណាគេធ្វើច្រើនគេធ្វើអីច្រើនហើយគេទៅណាច្រើនទៅនងដែរសួរថាយើងមានខ្លួនឯងអត់ទេយើងគ្រាន់តែជារឿងអមគេតែគុំគិតថាយើងកើតមកធ្វើដូចគេហ្នឹងអាដូចកន្លែងត្រូវវាមិនអីទេប៉ុន្តែកន្លែងខុសក៏ដូចដែរថាយើងវាអត់មានអីប្រសើរទេអត់មានទេអញ្ចឹងវាទល់តែយើងដឹងហើយយើងអ្នកស្រឡាញ់អសរសាសឬក៏ប្រពៃណីដ៏ល្អឬក៏វប្បធម៌ល្អហ្នឹងយើងបញ្ចេញមកបញ្ចេញឲ្យច្រើនទៅកុំខ្មាស់គេផឹកស្រាប្រហោះគេមិនទាំងខ្មាស់ផងយើងគ្រាន់តែនិយាយរឿងត្រូវខ្មាស់អីគេថានោះពីមុននៅណាផឹកអលេឡូគេថាប៉ុន្តែផឹកច្រើនហើយមានអីទៀតផឹកដល់ឆ្កែលិតមាត់ក៏គ្មានណាថាដែរឥឡូវដល់នេះអត់ផឹកវិញទៅដែលគេត្រូវទៅជាជន់រួមគ្រោះវិញឥឡូវក្នុងសង្គមយើងឃើញទេអញ្ចឹងបានថ្ងៃមុនមានបងម្នាក់គាត់ប្រាប់មកដល់គាត់ឈប់ផឹកទៅមិត្តភក្តិគាត់ងល់ឲ្យគាត់ផឹកវិញគាត់ថាម៉េចក៏ឈប់ផឹកម៉ែអាយុទៅ40ប្លាយហ្នឹងហ្នឹងហើយធ្វើចឹងមិនសប្បាយគេងល់ឲ្យគាត់ផឹកវិញខ្ញុំគិតថាម៉េចសង្គមអាចឹងហ្នឹងអាហ្នឹងដូចខ្យល់គួចណាតែយើងរស់នៅតាមរបៀបចោឬក៏យើងមានរឹសចាក់ដោយខ្លួនឯងរឹសលំងលបាក់តាមគេណាហើយឲ្យទៅតំណែងធំបន្តិចរាល់ថ្ងៃត
ែអាត្មាដឹងពីក្មេងក្មេងធ្វើការនៅក្នុងសង្គមជាប្រាប់អាត្មាមកថាបើតំណែងនៅតូចល្មមអត់អីទេនឹងដូចជាកូនចៅគេល្មមអត់អីទេប៉ុន្តែរឿងតំណែងធំបន្តិចជាមេការឬក៏ស្អីស្អីធំបន្តិចទៅបើអត់មានពិធីជួបជុំមិត្តភ័ក្តិផឹកគេមិនអាចចូលសង្គមចុះឯងវាទល់តែមានណាត់ទៅផឹកអីចឹងទៅគេទៅយើងអញ្ចឹងហើយហ្នឹងអាហ្នឹងខ្ជិលវាគួចទៅអញ្ចឹងអស់ហើយអាហើយទៅយើងជាស្អីហើយយ៉ាងទៀតអាត្មាដឹងអ្នកខ្លះចង់លះដែរប៉ុន្តែពិបាកលះព្រោះការរស់ស៊ីពួកគេអញ្ចឹងអស់ហើយណាអញ្ចឹងទៅគាត់ពិបាកគាត់ដែរអញ្ចឹងវាមានតែបន្តិចម្ដងបន្តិចម្ដងទេយើងជួយពង្រីកខាងល្អវិញទៅហើយនរណាក៏ទទួលស្គាល់ដែរថាអូសលឹកសវឹងធ្លាក់ភ្នែកបើកឡានធ្លាក់ផ្លូវហើយដល់ពេលឃើញគេផ្សាយមួយមួយតាំងតាំងនាំគ្នាជេរបន្តិចហ្នឹងហើយទាំងអ្នកជេរហ្នឹងក៏ផឹកដែរអញ្ចឹងបានខ្ញុំកណាអាត្មាឃើញប៉ូលីសទៅចាប់តាមួយគាត់សវឹងស្រាសវឹងសវឹងតាថាឲ្យវិញមើលពួកឯងហ្នឹងអាណាមួយមិនផឹកអាប៉ូលីសផឹកដែរបើពេលហ្នឹងគាត់ក៏អត់ផឹកពេលហ្នឹងប៉ុន្តែគួរអត់សំណើចដែរណាស្ដាប់ទៅមើលឯងមកចាប់អញអ្នកផឹកហ្នឹងឯងសួរតើឯងអាណាអត់ផឹកមួយហ្នឹងហើយហើយបើយើងនិយាយពីទោសនៃការផឹកសូរ៉ាវិញវាមិនមែនទោសលបើកបោផឹកបានខុសណាអាហ្នឹងគិតតាមច្បាប់ធម្មជាតិមែនតើណាផឹកពេលណាក៏វាដាច់សិលលើគ្នាមែនទោសលបើកបោផឹកបានដាច់សិលហើយអាផឹកដីផ្ទះអត់ដាច់សិលណាអត់ផងកណ្ដាថាពេលបើកបោវាគ្រោះថ្នាក់ជាងប៉ុណ្្នឹងឯងប៉ុន្តែសួរថាដែលវារហូតដល់ពេលបើកក៏នៅតែផឹកដែរហ្នឹងគឺពីមុនចិត្តតែគិតថាមិនអីទេហ្នឹងអាមិនអីទេហ្នឹងហើយជាហេតុជាទីតាំងនៃសេចក្តីប្រមាទឃើញណាក្នុងសិក្ខាបទហ្នឹងគឺមកពីពាក្យថាមិនអីទេផឹកបន្តិចមិនអីទេផឹកឲ្យដេកបីទេចុះដល់ផឹកឲ្យវារវល់វាបន្ទាន់ទៅទៅផឹកទៅទៅរវឹងហ្នឹងឃើញអន្តរាយោបដោយប៉ុន្តែមកពីមុនមកពីណាថាមកពីអាមិនអីទេហ្នឹងអាមិនអីគេហ្នឹងហើយប្រមាទអាប្រមាទហ្នឹងណាអាមើងងាយស្ថានភាពណាពីមុនផឹកតិចតិចមានអីជាគ្រប់គ្រងស្ថានភាពបានពេលទៅផឹកយូរយូរទៅឧទាហរណ៍ថាថ្ងៃហ្នឹងផឹកអត់ដើរទេផឹកឲ្យដេកប៉ុន្តែវាស្វឹងហើយស្រាប់តែប្រពន្ធឈឺគ្រឹបស្រាប់តែកូនឈឺគ្រឹបអាកំពុងស្វឹងហ្នឹងបើកឡានទាំងស្វឹងជូនទៅពេលពឹងគេមិនបានវាស្វឹងបាត់ឃើញគ្រោះថ្នាក់ប៉ុន្តែយើងកំណត់ថាផឹកអីទេនឹងអមិនអីទេនឹងអញ្ចឹងបានសិក្ខាបទទី5នោះព្រះអង្គត្រាស់ថាម៉េចឲ្យយើងរៀនថាម៉េចសរាមេរយៈមជ្ឈបបមាតដ្ឋានាវេរមណីចេតនាជាហេតុវាចៈកិរិយាវាចៈនៅកិរិយាផឹកនៅទឹកស្រវឹងនឹងជាហេតុជាទីតាំងនៃសេចក្តីប្រមាទអានោះមិនទទួលបាបអីធំហើយប៉ុន្តែវាជាហេតុជាទីតាំងនៃសេចក្តីប្រមាទផ្សេងផ្សេងទៀតវាកណ្ដាជាមូលហេតុទេតួផឹកហ្នឹងមានជាបាបអីធំទេយ៉ាងណាមានជាតួបាបអីធំទេប៉ុន្តែវាជាហេតុឲ្យប្រមាទស្អីទៀតឆ្លោះគ្នាមុំមុំតានឹងនៅក្នុងខ្លួនណានៃលើឃើញតានឹងនៅក្នុងខ្លួនខ្លាំងហ្មងបើអត់មានអាហ្នឹងអត់សូវខ្លាំងឯងតួស្រាអត់បាបទេដូចអាត្មាថាអញ្ចឹងដូចយើងថាងផឹកតិចតិចហ្នឹងមានអីជាមានអីអាដបងមកតិចតិចហ្នឹងតែអាភ្លើងឆេះផ្ទះដែលឆេះពីអាធំឯងវាឆេះថាពីអាតិចហ្នឹងប៉ុន្តែបើយើងប្រមាទថាមិនអីទេហ្នឹងវាធ្លាប់យូរទៅអីទៅហ្នឹងហើយនិយាយបែកបន្តិច
អញ្ចឹងសង្គមយើងចឹងថាដឹងហ្នឹងដឹងពិបាកអ្នកខ្លះគាត់មិនមែនចង់ទេប៉ុន្តែសង្គមរុញគាត់ទៅអញ្ចឹងទឹកខ្លះគាត់ក៏ធ្លាប់មិនចូលចិត្តអញ្ចឹងដែរដល់សឹកទៅអត់កើតរស់ស៊ីទៅលក់ដីលក់អីគក់ជេរទៅត្រូវទៅសញ្ញាច្បាប់មួយអ្នកធំទៅចៅសង្កាត់ទៅអាមាឮតាមគេទេណាថាចង់ទៅជួបនៅបារោគាត់ថាអត់អីចាំទៅជួបនៅហាងនេះគេអត់ជួបទេអត់ជួបនៅបារោហ្នឹងទៅជួបនៅហាងនេះទៅដល់ប៉ាវគេផឹកសិនហើយទៅទៅយើងអត់ផឹកប៉ាវឲ្យគេផឹកឲ្យយើងអត់ផឹកថ្ងៃក្រោយមិនបាច់ជួបគេទេឃើញសម្ពាធខ្លាំងណាស់រឿងសង្គមហ្នឹងនាំគ្នាទៅផឹកហ្នឹងគឺជួនកាលយើងមិនអាចបន្ទោសគាត់បានមែនហ្នឹងវាទៅអញ្ចឹងអញ្ចឹងអស់ទៅឯអ្នកខ្លះឈប់ផឹកហ្នឹងពិបាកពិបាកមែនទែនប៉ុន្តែបើយើងឆ្លាតនៅតែអាចបានយើងមានភាពតស៊ូមោះមុតខ្លាំងនៅតែអាចបានប៉ុន្តែថាមុំមុំឈុំហ្នឹងឯងយំណាសូមប្រគេនពរមានសុខភាពល្អណាសាធុភ័យស្រីមុំភ័យស្រីមុំនេះសួរថាកណាធ្លាប់បានស្ដាប់សង្ឃដីកាថាថ្ងៃណាក៏ល្អដែរតើរៀបអភិពិពាថ្ងៃសិលខុសនឹងពុទ្ធសាសនាដែរឬទេអត់ទេអត់ខុសអីវាគ្រាន់ចេះអឺវាជាប្រពៃណីរបស់ខ្មែរយើងណាយើងមិនរៀបការថ្ងៃសិលដោយសារអីសម័យយើងពីដើមគ្មានសាច់គ្មានអីលក់នៅផ្សារអីសម្រាប់ទិញអីដូចយើងឥឡូវទេដូច្នឹងការតាមជនបទអីដើម្បីធ្វើម្ហូបធ្វើអីនោះវាមានតែធ្វើសត្វចិញ្ចឹមនឹងឯងសម្រាប់មន់សម្រាប់ទាសម្រាប់ជ្រូកអីចឹងណាដើម្បីធ្វើម្ហូបការនោះឃើញទេហើយនៅពេលដែលការនឹងយើងមិនមែនចូលរួមតែអ្នកអត់កាន់សិលណាពុកម្ដាយយើងជីដូនជីតាយើងសិតតែជាអ្នកកាន់សិលរសាសិលអីចឹងដល់គាត់មកចូលរួមឬសំលេងសัตว์ស្រែកងេកងាក់អីចឹងទៅវាអត់ទំនងណាអមយ៉ាងទីវាមានគ្រឿងស្រវឹងមានអីចឹងទៅវាពិបាកណាស់ថ្ងៃនោះអញ្ចឹងអឺថ្ងៃហ្នឹងគួរតែជាថ្ងៃបរិសុទ្ធមិនឲ្យថ្ងៃអបាយមុខនឹងកើតឡើងចឹងទេមានស្រាមានការសម្លាប់សត្វអីចឹងរឿងហ្នឹងអញ្ចឹងទេតែពុទ្ធបរិសុទ្ធយើងហ្នឹងគាត់មិនឲ្យការខែនុងថ្ងៃនុងតែអត់មានចង្រៃអីទេព្រោះយើងមិនជាអ្នកសំបីតអ្នករសាអបោសុតហ្នឹងថ្ងៃហ្នឹងយើងដាក់ចេញមកពេលរៀបស្ការជាសិល5ទៅបានតាព្រោះអាហ្នឹងហាមតតៃរាងកាយតែថ្ងៃនុងហ្នឹងហ្នឹងហើយថ្ងៃអបោសុតមកថ្ងៃហ្នឹងអត់អីប៉ុន្តែអើបើប្រពៃនេះយើងវាអញ្ចឹងហើយរសាអញ្ចឹងទៀតក៏មិនជាថាអីខានមួយថ្ងៃហ្នឹងក៏វាមិនអីតែថាឲ្យវាគ្រោះឲ្យវាចង្រៃអីធ្លាក់នរកអីដោយសារការថ្ងៃហ្នឹងអត់ទេថ្ងៃណាក៏វាធ្លាក់ដែរឲ្យតែបាបមែនទេទៅប៉ុន្តែមួយយ៉ាងដែរ
យើងរួពីចំណុចល្អម្យ៉ាងដូចខ្ញុំកណាត្មាថាអញ្ចឹងដល់ចាស់ចាស់គាត់អ្នករសាសិលថ្ងៃហ្នឹងទៅវាយកឲ្យគាត់ទៅរវល់វីវក់អីជាមួយនឹងអារឿងអញ្ចឹងអញ្ចឹងហើយមានតន្ត្រីផងមានភ្លេងផ្លត់អីហ្នឹងផងគាត់ពិបាកចូលព្រោះអ្នករសាសិលហ្នឹងគាត់មិនត្រូវទៅស្ដាប់អីភ្លេងផ្លត់អីអញ្ចឹងទេណាអ្នកឧបោសថសិលហ្នឹងរឿងហ្នឹងមិនមែនរឿងអ្នកការហ្នឹងទេគឺរឿងចាស់ទុំរបស់យើងណ៎ដែលគាត់លំបាកចូលនៅក្នុងកម្មវិធីហ្នឹងនឹងមានការសម្ដែងទៅកាត់សក់ទៅកំ plain អាហ្នឹងដាច់បោសុតគាត់អស់ហើយមិនដាច់សិលអ្នកការហ្នឹងទេតែដាច់បោះយាយយើងតាយើងដែលទៅចូលរួមហ្នឹងណាដែលគាត់ទៅអង្គុយកាត់សក់កាត់អីដែរហ្នឹងអាហ្នឹងសិតសត្រូវដល់កសលធរតែអាហ្នឹងមានមង្គលស្អីយើងថាមង្គលប៉ុន្តែពិតសិតសត្រូវដល់កសលធរទាំងអស់អាវិធីកាត់សក់អីនេះក៏ហក់ផងអីផងអត់មានអីទេយើងថាជាពិធីមង្គលប៉ុន្តែវាគិតតាមធរអពមង្គលទាំងអស់គ្មានស្អីទេរំទៅនិយាយទៅជាអេះជាអះពេញនឹងឯងកាត់សក់ណាអាត្មាស្មាជាគិតអើយបើអាត្មាសឹកទៅវិញឯការឧទាហរណ៍ទេណាបែបសុំឲ្យសុំថាកាត់អានឹងចោលហើយស្អីវាមានស្អីអ្នកជ្រៀងបើមិនដាក់សឿងសឿងទេមានមកជ្រៀងអីចេញអានឹងជាអេះជាអះពេញនឹងឯងមានស្អីទេនឹងស្មាខ្លួនឯងមិនទៅមលុបរបស់គេទេឯសើកុហកកត្រៃមាសកត្រៃប្រាក់ស្អីកុហកទៅទេកូនទេវតាស្អីកុហកទៅទេប៉ិនជួយចាត់ធ្វើធ្វើទៅណាអាត្មាមិនទៅបំបត្តិអីទេប៉ិនបើថាជាមង្គលមែនទេអពមង្គលសុតមកជាអកុសលអកុសលជាអពមង្គលហើយក្នុងគោបំណងយើងថាកាត់សក់ឲ្យមានសេរីសួស្តីឲ្យមានកាត់មកក្រំគ្មានទេអ្នកក្រនៅតែក្រអញ្ចឹងការឲ្យសងលុយគេលហាមដដែលនឹងច្បាស់ចេះគ្មានចាំបាច់ងប់ទៅជាតិមុខចាំដឹងទេធ្វើកាន់ទៅធំលហេមលហាមកាន់តែច្រើនអាវិធីការហ្នឹងបើយើងមានលុយធ្វើអីធ្វើទៅជាសិទ្ធិសេរីភាពប៉ុន្តែអាហ្នឹងធ្វើទៅវាកើតមង្គលទេណូអពមង្គលសុទ្ធហើយពិធីមង្គលការរាល់ថ្ងៃនេះគឺពិធីអពមង្គលសុទ្ធឲ្យដាក់ស្រាពេញក្នុងឯងសុទ្ធតែអពមង្គលអបាយមុខតាមានណាអឺខំសុកញ៉ាន់បងប្រុសខ្ញុំកណាដំបងមិនដែលស្ដាប់លោកគ្រូទេឬលោកគ្រូនិយាយខ្មែរលាយអង់គ្លេសក៏ឆ្ងល់មិនបាននិយាយធัวអញ្ចឹងដល់គាត់សាកស្ដាប់លោកម្ចាស់គ្រូទៅក៏យល់ហើយជ្រះថ្លានឹងលោកម្ចាស់រហូតដោយសារតែឮលោកគ្រូនិយាយអង់គ្លេសលាយខ្មែរនឹងឯងសាធុផងហ្នឹងហើយអាត្មានឹងព្យាយាមកាត់បន្ថយពាក្យអង់គ្លេសម៉ាត់ម៉ាត់ប៉ុន្តែបើនិយាយក៏ត្រូវតែនិយាយខ្មែរវិញដើម្បីកុំឲ្យបាត់ពាក្យខ្មែរយើងអាសៀងរដ្ឋាសូមឲ្យអាត្មានឹងជួយបកស្រាយពន្យល់ខ្ញុំកណាសូមទូលសួរថាពេលដែលមនុស្សយើងស្លាប់ទៅហើយតើវិញ្ញាណឬក៏ដួងព្រលឹងរបស់គាត់អាចនៅរក្សាសិលឬក៏នៅសិក្សាធម៌នៅក្នុងវត្តដែរឬទេហ្នឹងហើយអឺអ្នកស្ដាប់ទាំងឡាយដែលយល់ហើយនឹងក៏មានចិត្តទៅនឹងសំណួរគាត់ហ្នឹងណាពីព្រោះអាត្មាជាអ្នកធ្វើអាត្មាអត់ទៅទេអាត្មាអ្នកឆ្លើយអាត្ម
មកមិនទៅទេសំណួរដដែលក៏ប៉ុន្តែបើវានៅក្នុងមនុស្សដតីផ្សេងពីគ្នាចាត់ទុកថាមិនមែនជាសំណួរដដែលទេពីព្រោះយើងឆ្លើយឲ្យមនុស្សថ្មីស្ដាប់ទៀត អ្នកស្ដាប់យូរយូរហើយស្មាដឹងថាយល់ហើយដូចពេទ្យអញ្ចឹងការងារពេទ្យដកថ្មីមើលថ្មីតដាល់ថ្ងៃហ្នឹងមែនក៏ប៉ុន្តែទៅលើអ្នកជំងឺថ្មីទៀតមិនឈ្មោះថាជាការងារដដែលទេសូមចម្រើនពរថាការដាច់សិលឬក៏ដាច់ត្រៃសណគមមាន2ទី1គឺដាច់ដោយការប្រព្រឹត្តកន្លងកន្លងនឹងកន្លងច្បាប់កន្លងសិក្ខាបទទៅនឹងដាច់សិលដែរទី2ដោយស្លាប់ស្លាប់នឹងក៏ដាច់សិលដែរដាច់ត្រៃសណគមដាច់សិលហើយអត់មានតទៀតទេប៉ុន្តែដាច់ដោយប្រព្រឹត្តកន្លងមានទោសដាច់ដោយស្លាប់អត់ទោសទេឧទាហរណ៍ដូចយើងកាន់តួនាទីជាប្រធានអីមួយចឹងចឹងនៅពេលដែលយើងមានតួនាទីអីនៅក្នុងក្រុមហ៊ុនមួយអាចអស់តំណែងដោយហេតុពីរមួយដោយការធ្វើខុសឬក៏លាលែងតំណែងដោយខ្លួនឯងមួយទៀតដោយស្លាប់តែស្លាប់ក៏អស់តំណែងនឹងដែរប៉ុន្តែអាប្រព្រឹត្តខុសហើយគេដកចេញអានឹងមានទោសហ่ะដកចេញហើយមានទោសទៀតអានឹងដូចសិលដែលយើងប្រព្រឹត្តឲ្យធ្វើដាច់ចឹងអានឹងដាច់ហើយមានទោសទៀតហើយមួយទៀតដោយសារគាត់ស្លាប់នឹងមន្ត្រីនៅក្នុងក្រុមហ៊ុនហ្នឹងធ្វើជា manager ជាអ្នកចាត់ចែងទូទៅខាងរដ្ឋបាលអីចឹងទៅដល់គេគាត់ស្លាប់ពឹបតណៃហ្នឹងអស់ហ្មងដាច់អស់ហ្មងគេត្រូវរើសអ្នកថ្មីឲ្យមែនទេគេមិនឲ្យខ្មោចនៅធ្វើទេពីព្រោះអីគាត់អស់សិទ្ធិហើយប៉ុន្តែសួរថាគាត់ស្លាប់អញ្ចឹងមានទោសឯងអត់ទេគាត់មិនអាចយកតំណែងហ្នឹងទៅធ្វើនៅស្រុកណាទៀតទេនៅស្រុកណែស្រុកណាដែលគាត់កើតនឹងទៀតអត់ទេដូចយើងកើតមកនៅក្នុងលោកនេះអញ្ចឹង baby ដែលកើតមកទាំងអស់កូនងាដែលកើតមកទាំងអស់ក្នុងលោកហ្នឹងរួមទាំងយើងមួយផងយើងអត់មានយកតំណែងអីមកទាំងអស់ឃើញទេថ្មីស្រឡាងនៅពេលដែលបដិសន្ធិគឺថ្មីស្រឡាងអត់មានយកស្អីមកទេហ្នឹងហើយអត់មានយកស្អីមកជាតួនាទីស្អីធ្លាប់រក្សាថ្លៃវាជាប់ជាឧបនិស្ស័យមានឧបនិស្ស័យធ្វើឲ្យយើងឆ្លាតធ្វើឲ្យយើងល្ងងធ្វើអីអាហ្នឹងមានក៏ប៉ុន្តែ skill ជាជំនាញឲ្យវាជាប់មកនៅពេលបដិសន្ធិហ្នឹងអត់មានទេហ្នឹងហើយដូចគ្នាចឹងដែរអញ្ចឹងក្រោយពេលស្លាប់អត់មានទៅរក្សាសិលនៅណាទៀតទេបដិសន្ធិឲ្យនៅទីណាបើជួបនឹងសប្បុរសជួបនឹងកន្លែងសិក្សារៀនសូត្រទៅវាមានអ្នករក្សាសិលទៀតទៅយើងក៏អាចរក្សាសិលតទៀតថ្មីវគ្គថ្មីនៅកន្លែងនោះហ្នឹងហើយឥឡូវយើងមិនបាច់ចាំដល់ស្លាប់ទេសូម្បីតែយើងដូរប្រទេសឧទាហរណ៍ថានៅស្រុកយើងយើងនិយាយភាសាខ្មែរយើងអត់ទាន់ស្លាប់ទេណាយើងទៅនៅប្រទេសមួយទៀតដែលអត់មានខ្មែរទេតែយើងនិយាយភាសាអីអត់ទាន់ស្លាប់យើងត្រូវតែនិយាយរៀននិយាយភាសាគេនោះថ្មីរហូតទោះបីជានៅចាំភាសាយើងក៏ដោយឃើញទេអានឹងកណ្ដុឧទាហរណ៍ចឹងទេលុយនៅស្រុកខ្មែរយើងយើងចាយលុយខ្មែរទៅទៅស្រុកគេគេអត់ចាយលុយនឹងទេចឹងរៀនចាយលុយថ្មីទៀតទៅជីវិតថ្មីនឹងចឹងអត់មានយកស្អីពីនឹងទៅទេអត់ទេដូច្នេះសរុបមកវិញអត់មានពលឹងគ្មានវិញ្ញាណណានៅស្ដាប់ធូននៅវត្តនឹងទេអត់មានទេបើគាត់ថាជាការដឹកនាំរបស់ចាស់ទុំយើងឲ្យយើងយកសពយកអីយកទៅដាក់វត្តចឹងទៅដើម្បីឲ្យលោកកូននឹងបានទៅខែមន់សនរដូវណាដល់មកកាលបានទៅចេះធ្វើទៀនចេះរក្សាសិលមានអនុស្សាវរីយ៍ឪពុកម្ដាយដាក់នៅវត្តទៅប៉ុណ្្នឹងឯង
វត្ថុបំណងមែនទេមិនមែនដើម្បីអ្នកស្លាប់នឹងទេអត់លីងអត់មានដើម្បីអ្នកស្លាប់ទេគាត់គិតកូនទេខ្លែកកូននឹងវាអត់បានទៅបន់ទៅទានអីចឹងគាត់គិតចឹងទេប៉ិនអ្នកទៅនឹងវាទៅច្រឡំថាទៅធ្វើឲ្យម៉ែទៅតាមពិតបុរាណដែលបង្កើតវប្បធម៌ឬក៏ប្រពៃណីដែលឲ្យមនុស្សទៅវត្តនឹងគ្មានដើម្បីអ្នកមុនទេកាន់បិណ្ឌក៏ដោយស្អីក៏ដោយគាត់ចង់ឲ្យតែមនុស្សរស់នឹងទៅវត្តទៅវាទៅស្ដាប់ធម៌ទៅរៀនធម៌រក្សាសីលអីហ្នឹងវត្ថុបំណងគាត់ចឹងទេប៉ិនយើងអ្នកទៅវាច្រឡំទៅនឹងអត់ដើម្បីខ្លួនឯងទៅឲ្យតែខ្មោចម៉ែទៅវិញទៅឃើញវាច្រឡំចឹងណាបានបាក់និយាយគ្នាហ្នឹងចឹងហើយបានជាត្រូវហាងឆេងរបស់អាចារ្យរបស់លោកទៅថាលោកវត្តនេះប្រកែទៅដាក់ទៅដល់ម៉ែដល់ឪគាត់បានហាងឆេងចឹងទៅត្រូវកំងណែឯងត្រូវធ្វើនេះតែឯងត្រូវធ្វើនេះឃើញណាត្រូវហាងឆេងអាចារ្យនោះធ្វើមិនដឹង